បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូយកប្រធានបទតែងសេចក្តីមកប្រធានបទទៀតយកមកបកស្រាយបង្ហាញដល់បងប្អូនណាឥឡូវយើងមកមើលតែងសេចក្តីទាំងអស់គ្នាមានទស្សនៈមួយចែងថាសិល្បៈខ្មែរជាសិល្បៈក្នុងគំនិតពិចារណាចូលបកស្រាយដោយលើកឧទាហរណ៍បញ្ជាក់បើមុននឹងធ្វើតែងសេចក្តីមួយនេះចឹងយើងមកស្វែងយល់អំពីទស្សនៈប្រធានរបស់យើងជាមុនសិនពាក្យថាសិល្បៈខ្មែរចឹងគេចង់សំដៅទៅលើបណ្ដាសិល្បៈទាំងអស់ដែលខ្មែរមានបាទពោលគឺសិល្បៈចម្បងទាំង7ទម្រង់រួមផ្សំជាមួយនឹងសិល្បៈរាយរងរបស់យើងពីរទៀតណាបាទហើយគេថាសិល្បៈទាំង7ទម្រង់បូកជាមួយនឹងសិល្បៈរាយរងរបស់យើងនោះគេថាជាសិល្បៈក្នុងគំនិតពិចារណាបានន័យថាសិល្បៈដែលខ្មែរយើងបង្កើតទាំងអស់នោះគឺសុទ្ធតែត្រូវការប្រើនៅការគិតប្រើការវិភាគទើបអាចស្វែងយល់អំពីអត្ថន័យដែលមានបង្កប់នៅក្នុងសិល្បៈនីមួយៗនោះបាទគេចង់និយាយថាអញ្ចឹងហើយគេឲ្យយើងចូលបកស្រាយដល់លើកឧទាហរណ៍បញ្ជាក់អញ្ចឹងយើងរកឧទាហរណ៍ដើម្បីភ្ជាប់ជាមួយនឹងទម្រង់នៃសិល្បៈរបស់យើងបន្ថែមទៀតបាទអញ្ចឹងយើងបន្តមកគម្រោងតែងតែម្ដងលំនាំជាតិសាសន៍ខ្មែរមានដើមកំណើតនៅលើទឹកដីដែលគេហៅបានថាជាទឹកដីសុវណ្ណភូមិដោយសារសម្បូរទាំងសម្បត្តិធម្មជាតិទាំងសម្បត្តិវប្បធម៌បើនិយាយពីអាយុកាលវិញកម្ពុជាក៏មានវ័យចំណាស់មួយនៅភូមិភាគអាស៊ីអាគ្នេយ៍ដែលធ្វើឲ្យវប្បធម៌អរិយធម៌ក៏មានវ័យចំណាស់នឹងការវិវត្តរីកចម្រើនឥតឈប់ឈរគ្រប់ផ្នែកគ្រប់វិស័យទៅតាមនោះដែរទន្ទឹមនឹងនេះជនជាតិខ្មែរយើងក៏មានទំនៀមទម្លាប់ជំនឿសាសនាជាពិសេសសិល្បៈដែលបានបង្កប់នូវតម្លៃយ៉ាងសម្បូរបែបដោយបានផ្សារភ្ជាប់និងបកស្រាយពីជីវភាពរស់នៅរបស់មនុស្សខ្មែរតាំងពីកំណល់កំណើតរហូតមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងយើងបន្តមកចំនួនបញ្ហាដោយមើលឃើញពីតម្លៃដែលបង្កប់ក្នុងសិល្បៈខ្មែរបែបនេះហើយទើបមានទស្សនៈមួយលើកឡើងថាសិល្បៈខ្មែរជាសិល្បៈក្នុងគំនិតពិចារណាបាទអញ្ចឹងយើងចោទសួរមកតើហេតុអ្វីបានជាគេចាត់ទុកថាសិល្បៈខ្មែរស្ថិតក្នុងគំនិតពិចារណាបាទអញ្ចឹងយើងបន្តទៀតមកដើម្បីជាពន្លឺសម្រាប់ជួយបំភ្លឺដល់ការបកស្រាយទស្សនៈប្រធានខាងលើយើងគប្បីយល់ន័យនៃពាក្យគន្លឹះជាមុនសិនអញ្ចឹងពាក្យដែលត្រូវពន្យល់គឺមានពាក្យសិល្បៈសំដៅទៅលើប្រភេទនៃកិច្ចការងារដែលផ្ដោតទៅលើការរៀបចំតុបតែងធ្វើយ៉ាងណាឲ្យមានសោភ័ណតម្លៃគួរជាទីចាប់ចិត្តចាប់អារម្មណ៍ចំណែកឯកន្សោមពាក្យគំនិតពិចារណាបានដល់ការគិតវិភាគលើបញ្ហាអ្វីមួយអញ្ចឹងយើងពន្យល់នៃប្រធានដូច្នេះទស្សនៈប្រធានខាងលើនេះចង់បានសេចក្តីថាគ្រប់កិច្ចការងាររបស់ខ្មែរដែលធ្វើឡើងគឺសុទ្ធតែមានបែបបទនៃការធ្វើដោយរៀបចំប្រកបដោយភាពតាក់ទាញនិងលក្ខបង្កប់នូវតម្លៃណាមួយនៅក្នុងការងារទាំងនោះលុះត្រាតែប្រើការគិតវិភាគទៅយល់បានអញ្ចឹងសំខាន់ណាស់កន្លែងពន្យល់នៃប្រធាននេះបើសិនជាយើងអាចយល់អំពីបញ្ហានៃប្រធាននឹងបានច្បាស់លាស់យើងនឹងអាចធ្វើការបកស្រាយបានល្អដែរបាទអញ្ចឹងយើងបន្តទៅការបកស្រាយប្រធានសិល្បៈខ្មែរជាសិល្បៈក្នុងគំនិតពិចារណាព្រោះសិល្បៈខ្មែរសំខាន់ទាំងអស់មិនថាសិល្បៈចម្បងទាំង7ទម្រង់ឬសិល្បៈរាយរងក៏ដោយគឺសុទ្ធតែបង្កប់នូវលក្ខណៈណាមួយតម្លៃណាមួយនៅក្នុងនោះជាក់ជាមិនខានបើគ្រាន់តែមើលមិនពិចារណានោះទេប្រកាសជាមិនអាចយល់បានទេយ៉ាងណាមិញសិល្បៈស្ថាបត្យកម្មដែលសំដៅដល់ការសាងសង់សំណង់អ្វីមួយនោះក៏បានបង្កប់នូវតម្លៃនៃស្នាដៃនោះដែរតួយ៉ាងសំណង់ប្រាសាទបាយ័នឆ្លុះបញ្ចាំងពីនិមិត្តរូបនៃប្រទេសកម្ពុជាដែលមានខេត្ត54និងបង្ហាញពីអ្នកដឹកនាំដែលមានព្រហ្មវិហារធម៌ជាដើមប្រសិនបើយើងបានទៅខេត្តសៀមរាបហើយយើងបានទៅមើលប្រាសាទបាយ័នចឹងមកគ្រាន់តែមើលឲ្យឃើញនោះมันមានអីជាអស្ចារ្យទេបាទមានតែថ្មដែលគេរៀបចំបន្ទប់បតាក់ឲ្យคล้ายទៅជាប្រាសាទមួយតែប៉ុណ្ណោះប៉ុន្តែទន្ទឹមនឹងដែរបើសិនបើយើងធ្វើការគិតពិចារណាទៅលើសំណង់ប្រាសាទបាយ័ននោះយើងនឹងឃើញតម្លៃនៃការអត់ធ្មត់របស់បុព្វបុរសយើងនិងទេពកោសល្យបាទដ៏អស្ចារ្យដែលអាចសាងសង់នៅសំណង់ប្រាសាទដែលគួរឲ្យស្ងើចសរសើរបែបនេះបានហើយថែមទាំងបង្ហាញឲ្យឃើញអំពីកំពូលចំនួន54ដែលអាចឆ្លុះបញ្ចាំងពីអាណាខេត្តរបស់ខ្មែរយើងនៅក្នុងសម័យនោះដែលមានចំនួន54ហើយម្យ៉ាងទៀតនៅក្នុងកំពូលនីមួយៗគឺឆ្លាក់ចម្លាក់ព្រហ្មមុខ4
chẳng pro một buôn đi mình men con tại chả oi là o mơ tế bà cứ bằng hai ông pi pro một hệ thoaរបស់អ្នកដឹកនាំចំពោះប្រជារាស្ត្រផងដែរឥឡូវយើងមកស្វែងយល់អំពីសិល្បៈខ្មែរមួយទៀតគឺសិល្បៈគំនូរបានដល់ការគូសវាសផាត់ពណ៌ផ្សេងៗដែលបង្កើតបានជាសោភ័ណភាពគួរឲ្យចាប់ចិត្តតាមរយៈរូបគំនូរផ្សេងៗដូចជាគំនូរពុទ្ធប្រវត្តិនៅតាមវត្តអារាមរបស់ខ្មែរយើងបើគ្រាន់តែមើលគឺមិនឃើញតម្លៃអ្វីក្រៅពីលំអវិហារឬសាលាឆាន់នោះទេប៉ុន្តែបើវិភាគលើគំនូរនោះវិញនឹងឃើញថាគំនូរទាំងនេះបានបង្កប់ទុកនូវភាពអត់ធ្មត់និងទេពកោសល្យរបស់វិចិត្រករជាពិសេសបង្ហាញពីតម្លៃព្រះពុទ្ធសាសនាក្នុងសង្គមខ្មែរតាមរយៈតួអង្គព្រះសម្មាសម្ពុទ្ធជាអរិយបុគ្គលដែលជាប្រភពនៃសិលធម៌របស់មនុស្សខ្មែរថែមទៀតផងបាទអញ្ចឹងមានថារាល់គំនូរដែលគេគូមិនថាតែគូគំនូរពុទ្ធប្រវត្តិឬក៏គំនូរទេសភាពឬក៏គំនូរអីមួយទេគឺសុទ្ធតែមានអត្ថន័យដែលគេចង់បង្ហាញបង្កប់នៅក្នុងស្នាដៃនោះឥឡូវយើងបន្តទៅលើទម្រង់សិល្បៈទី3បាទគឺសិល្បៈចម្លាក់ជាការដាប់ឆ្លាក់ចារដែលបង្កើតបានជារូបឬអត្ថបទផ្សេងៗដែលមានលក្ខណៈខុសប្លែកពីសិល្បៈដទៃដោយបែងចែកជាចម្លាក់លឹបចម្លាក់លៀនចម្លាក់លោតហើយមានអត្ថន័យសំខាន់ផ្ទាល់ខ្លួនជាក់ស្ដែងចម្លាក់ភ្ញីទេសភ្ញីវល្លិភ្ញីភ្លើងកើតឡើងពីកំហើញនៃតថភាពក្នុងធម្មជាតិនិងសង្គមឥឡូវឧទាហរណ៍ដូចភ្ញីភ្លើងឃើញគេគូបាទគេគូដូចជារូបអណ្ដាតភ្លើងដែលឆេះអញ្ចឹងបាទអញ្ចឹងហើយបានគេនិយាយថាវាកើតចេញពីកំហើញនៃតថភាពក្នុងធម្មជាតិបាទចំណែកសិលាចារឹកដែលកើតចេញពីការចារឆ្លាក់អត្ថបទនៅលើផ្ទាំងថ្មគឺពិតជាមានតម្លៃយ៉ាងវិសេសវិសាលព្រោះអត្ថបទនីមួយៗសុទ្ធតែឆ្លុះបញ្ចាំងពីព្រឹត្តិការណ៍ពិតនៅក្នុងសម័យកាលណាមួយសម្រាប់ឲ្យយើងជាកូនចៅជាន់ក្រោយបានដឹងពីសាវតារបស់ជាតិសាសន៍យើងយ៉ាងច្បាស់មកមើលសិល្បៈយើងមួយទៀតគឺសិល្បៈតន្ត្រីបាទសិល្បៈតន្ត្រីជាសិល្បៈបំពេញនៅភាពសប្បាយរីករាយឬស្រងេះស្រងោចតាមរយៈសាច់ភ្លេងឬចម្រៀងដែលធ្វើឲ្យមានភាពពិរោះរំភើបតក់ស្លុតបណ្ដោះនូវមនោសញ្ចេតនាគ្រប់បែបយ៉ាងណាមិញបទចម្រៀងអបផ្ទៃស្រុកខ្មែរបានបណ្ដោះឲ្យកូនខ្មែរនិងប្រជាជនខ្មែរទាំងអស់មានគំនិតស្នេហាជាតិស្រឡាញ់ការងារពលកម្មបាទបើសិនជាពួកយើងធ្លាប់ស្ដាប់បទអបផ្ទៃស្រុកខ្មែរហ្នឹងយើងនឹងដឹងហើយក្នុងផ្ទៃនៃបទចម្រៀងគេបានពណ៌នាអំពីការប្រកបមុខរបររបស់អ្នកស្រុកស្រែចម្ការថាគាត់ធ្វើស្អីគេខ្លះណាបាទមានអ្នកខ្លះឈូសឈើមានអ្នកខ្លះជាជាងចម្លាក់មានអីចឹងទៅគេរៀបរាប់ច្រើនដែលគួរជាទីមោទនៈសម្រាប់យើងជាជនជាតិខ្មែរដោយឡែកតន្ត្រីអារក្សតន្ត្រីខ្លងខែកក៏មាននីតិផ្សេងគ្នាក្នុងការប្រើប្រាស់ហើយខ្មែរក៏មិនអាចខ្វះបានឡើយពោលគឺតន្ត្រីបានផ្សារភ្ជាប់តាំងពីពេលកើតរហូតដល់ពេលស្លាប់ឧទាហរណ៍ថាតន្ត្រីអារក្សនេះអញ្ចឹងគេប្រើសម្រាប់អីសម្រាប់ធ្វើក្នុងពិធីបញ្ជាន់អារក្សបាទលៀងមួយមាត់ចំណែកតន្ត្រីខ្លងខែកអញ្ចឹងទៅគេសម្រាប់បម្រើនៅក្នុងពេលដែលមានបុគ្គលណាម្នាក់ស្លាប់ជាដើមបាទអញ្ចឹងគឺសុទ្ធតែមានអត្ថន័យរបស់វាដោយឡែកពីគ្នាយើងបន្តទៅលើសិល្បៈខ្មែរមួយទៀតគឺសិល្បៈរបាំថ្មីត្បិតតែមានលក្ខណៈមួយចំនួនជាកាយវិការជាក្បាច់រាំមិនបានសម្ដែងតាមរយៈសម្ដីតែក៏មានអត្ថន័យដែលបង្កប់នៅក្នុងនោះដែរបាទភាគច្រើនយើងអត់សូវចេះមើលទេសិល្បៈរបាំនេះដោយសារតែវាមានសភាពយឺតបាទយឺតហើយម្យ៉ាងទៀតគឺអត់និយាយអីទេគ្រាន់តែរេរាំប្រើក្បាច់កាយវិការដៃកាយវិការជើងងាកកងាកក្បាលអញ្ចឹងទៅអញ្ចឹងធ្វើឲ្យអ្នកមួយចំនួនគាត់មានភាពធុញទ្រាន់ដោយសារតែអត់យល់អំពីអត្ថន័យរបស់វាបាទចំពោះអ្នកដែលបានយល់ដឹងអំពីតម្លៃនៃសិល្បៈមួយចំនួនអញ្ចឹងធ្វើឲ្យគាត់អាចដឹងថាការដែលរាំនៅកាយវិការឬក្បាច់អីផ្សេងហ្នឹងគឺមានអត្ថន័យដែលបង្កប់នៅក្នុងនោះបាទជាភស្តុតាងរបាំក្បាច់បុរាណកាយវិការនីមួយៗបានផ្សារភ្ជាប់ទៅនឹងការរស់នៅរបស់មនុស្សក្នុងសង្គមគឺកើតចាស់ស្លាប់ដែលវិលចុះវិលឡើងក្នុងវដ្តសង្សារឯរបាំត្រុដិវិញមិនមែនត្រឹមតែជាការកម្សាន្តនោះទេរបាំនេះមាននីតិបណ្ដេញនៅឧបទ្រពចង្រៃផ្ដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីផងដែរបន្តមកទៀតយើងមើលសិល្បៈអក្សរសិល្ប៍ជាប្រភេទសិល្បៈមួយបែបដែលកើតឡើងតាមរយៈទឹកដៃដ៏ប៉ិនប្រសប់របស់អ្នកនិពន្ធឬកវីក្នុងការលើកយករឿងរ៉ាវណាមួយមកបង្ហាញតាមរយៈសិល្បវិធីរបស់ខ្លួនជាតកតាំងរឿងកុលាបប៉ៃលិនឆ្លងកាត់ការអានការស្វែងយល់នៃរឿងនេះយើងឃើញថារឿងនេះបានបណ្ដុះឲ្យមានស្មារតីទទួលខុសត្រូវដោយខ្លួនឯងហើយចេះស្រឡាញ់និងតស៊ូក្នុងការងារពលកម្មបាទសិល្បៈទី7គឺសិល្បៈភាពយន្តបាទសិល្បៈភាពយន្តណាដែលជាសិល្បៈទស្សនីយភាពមួយបែបជាទីពេញនិយមក្នុងពេលបច្ចុប្បន្ននេះ
យើងឃើញថាគ្រប់ទិដ្ឋភាពដែលបានបញ្ចូលក្នុងផ្ទៃរឿងគឺសុទ្ធតែមានគំនិតអប់រំឬតម្លៃណាមួយដែលអ្នកនិពន្ធចង់បង្ហាញជាក់ជាមិនខានអញ្ចឹងសិល្បៈភាពយន្តនេះគឺជាសិល្បៈមួយដែលកំពុងតែពេញនិយមហើយម្យ៉ាងទៀតវាងាយស្រួលក្នុងការផ្ដល់នូវគំនិតអប់រំដល់អ្នកអានអ្នកស្ដាប់យើងអាចមើលឃើញនឹងភ្នែកជាក់ស្ដែងអំពីការសម្ដែងតាមរយៈតួអង្គនីមួយៗទាំងទឹកមុខទាំងកាយវិការទាំងពាក្យសម្ដីហើយនៅក្នុងនោះដែរយើងនឹងអាចទទួលបាននៅតម្លៃដែលបង្កប់ក្នុងស្នាដៃនោះបានងាយស្រួលជាងស្នាដៃអក្សរសិល្ប៍ទៅទៀតដោយសារតែយើងអាចមើលឃើញអំពីគំរូតួអង្គដែលសម្ដែងឲ្យឃើញតែស្ដែងតែម្ដងបាទចំណែកឯសិល្បៈរេរងដូចជាសិល្បៈដាំស្លនិងដេប៉ាក់ក៏មានលក្ខណៈគួរឲ្យកត់សម្គាល់ទៅតាមនោះដែរពោលគឺសុទ្ធតែមានវិសេសភាពរៀងៗខ្លួនយើងឃើញមុខម្ហូបមួយចំនួនដែលចុងភៅគាត់ពូកែក្នុងការរៀបចំធ្វើឲ្យមានភាពស្រស់ស្អាតផងហើយនឹងមានរសជាតិឆ្ងាញ់ផងហើយចំណែកការដេប៉ាក់វិញក៏ដូចគ្នាអាចកែច្នៃទៅជាសម្លៀកបំពាក់ឬក៏របស់របរប្រើប្រាស់ឯផ្សេងដែលធ្វើឲ្យយើងស្រឡាញ់ឬក៏ពេញចិត្តទៅលើស្នាដៃទាំងនោះបើជាតលហេកសម្លកកូជាសម្លសម្រាប់សម្គាល់អត្តសញ្ញាណខ្មែរមកពីសម្លនេះបានបញ្ជាក់ពីសាសខ្មែរជាសាសមួយដែលរួបរวมគ្នាសាមគ្គីគ្នាបាទសម្លកកូយើងឃើញក្នុងការស្លមិនពិបាកឲ្យច្រើនទេអាចយកបន្លែជាច្រើនមុខលាយចម្រុះគ្នាទៅហើយដាក់គ្រឿងស្លអីជាមួយនឹងត្រីអីបន្តិចបន្តួចឬក៏ជាមួយនឹងសាច់អីបន្តិចបន្តួចទៅក៏នឹងមានរសជាតិឆ្ងាញ់ចំណែកប្រទេសយើងមួយក៏ដូចគ្នាដែរវាកើតឡើងអំពីការផ្សំបញ្ចូលគ្នារវាងមនុស្សម្នាក់ទៅមនុស្សម្នាក់ទៅមនុស្សម្នាក់ផ្សេងទៀតដែលជាសមាជិកនៅក្នុងប្រទេសហ្នឹងតលតែចូលរួមតលតែរួបរวมសាមគ្គីគ្នាទើបអាចធ្វើឲ្យប្រទេសជាតិមានដំណើរការល្អដូចជារសជាតិឆ្ងាញ់នៃសម្លដូចគ្នាដែរបាទអញ្ចឹងការបកស្រាយរបស់យើងត្រឹមតែប៉ុណ្ណឹងទេយើងសរុបតែម្ដងណាសរុបសេចក្តីមកសិល្បៈខ្មែរជាសិល្បៈក្នុងគំនិតពិចារណាពិតប្រាកដមែនបើមិនប្រើការគិតការវិភាគទេពិតជាមិនអាចទទួលបាននូវតម្លៃនៃសិល្បៈនេះឡើយហើយយើងបន្តទៅវាយតម្លៃប្រធានឆ្លងតាមការបកស្រាយនិងរៀបរាប់យ៉ាងល្អិតល្អន់រួចមកយើងអាចសន្និដ្ឋានបានថាសិល្បៈខ្មែរពិតជាសិល្បៈមួយដែលមានតម្លៃគួរឲ្យកោតស្ញប់ស្ញែងព្រោះបានលះបង្កប់នៅតម្លៃផ្ទាល់ខ្លួនតាមរយៈគំនិតដ៏ជ្រាលជ្រៅរបស់ខ្មែរបាទទស្សនៈផ្ទាល់ខ្លួនក្នុងនាមយើងជាពលរដ្ឋខ្មែរជាកូនចៅខ្មែរត្រូវធ្វើការសិក្សាស្វែងយល់ពីសិល្បៈខ្មែរឲ្យបានល្អិតល្អន់ដើម្បីកុំឲ្យយល់ខុសចំពោះបំណងរបស់ដូនតាដែលខិតខំបន្សល់ទុកស្នាដៃសិល្បៈទាំងនោះការបកស្រាយទស្សនៈប្រធានរបស់យើងនៅពេលនេះគឺចប់តែប៉ុណ្ណេះហើយបាទសូមអរគុណសូមជម្រាបលា